បាទសូមស្វាគមន៍ពុកម៉ែបងប្អូនក៏ដូចជាសួស្តីបាទមកកាន់ Channel របស់បងប្អូនម្ដងទៀតហើយហើយសម្រាប់ថ្ងៃនេះគឺបងប្អូនបានធ្វើនៅជាតម្រុយឆ្នោតល្អតម្រុយឆ្នោតច្បាស់ច្បាស់ដើម្បីចែកជូនឲ្យពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាដើម្បីយកទៅលេងផ្សងសំណាងចាក់កំសាន្តទៀតហើយហើយមុននឹងបងប្អូនឲ្យតម្រុយឆ្នោតថ្ងៃនេះគឺសូមឲ្យពុកម៉ែបងប្អូនទៅមើលតម្រុយឆ្នោតដែលកូនសិស្សយកលេខពីបងប្អូនយកទៅលេងបន្តិច អញ្ចឹងសម្រាប់ការពីម្សិលមិញនេះបងអូនឲ្យចូលចំគ្រាប់ល្អមែនតើណាបាទចូលចំគ្រាប់ល្អមែនតើប៉ុន្តែគឺខុសប៉ុសពុកម៉ែបងប្អូនណាបាទគឺខុសប៉ុសបងអូនស្ដាយខ្លាំងគឺបងអូនស្ដាយខ្លាំងយកតែមែនតើណាបាទឲ្យបុកគឺយើងខុសប៉ុសណាបាទពុកម៉ែបងប្អូនដូចតែបានឃើញអញ្ចឹងណាបាទគឺស្ដាយមែនតើចូលចំគ្រាប់ល្អហើយហ្នឹងណាវាមកខុសប៉ុសទៀតពុកម៉ែបងប្អូនអើយគឺសម្រាប់ខាងគ្រូបងប្អូននេះគឺស្ដាយខ្លាំងមែនទែនដោយសារលេខវាមិនមែនចេះតែចូលមិនមែនចេះតែត្រូវទេលេខតតែច្បាស់តតែល្អបានឲ្យពុកម៉ែបងប្អូនលេងហើយឥឡូវកុំឲ្យពុកម៉ែបងប្អូនទន្ទឹងរង់ចាំយូរយើងងាកមកមើលនៅតម្រុយថ្ងៃនេះវិញថ្ងៃនេះមានលេខល្អលេខច្បាស់ឲ្យអ៊ំពូមីងយកទៅលេងហើយបាទហើយអ៊ំពូមីងណាបាទឃើញហើយឃើញវីដេអូបងប្អូននេះហើយទស្សនានៅវីដេអូបងប្អូននេះហើយកុំភ្លេចចុចសញ្ញា like ក៏ដូចជា share comment បាទចុចសញ្ញាជាវសញ្ញាកណ្ដឹងឲ្យប្អូនឲ្យបានម្នាក់មួយម្នាក់មួយទាំងអស់គ្នាហើយសម្រាប់ពុកម៉ែបងប្អូន ដែលគាត់ចង់តាក់ទងមក Facebook បងប្អូនណាបាទគឺអាចតាក់ទងមកបានសម្រាប់ Facebook បងប្អូនគឺមានតែមួយនឹងទេណាបាទគឺមានឈ្មោះថាថៅកែលក់លេខក៏ដូចជាតាមរយៈលេខស័ព្ទតាក់ទងមកប្អូនមានលេខច្បាស់មានលេខគៀកម៉ោងឲ្យពុកម៉ែបងប្អូនលេងលេខច្បាស់លេខល្អចង់បាន chat មកថៅកែលក់លេខណាបាទចង់បាន chat មកថៅកែលក់លេខតនីហេងតនីចូលចំឲ្យបងបងណាបាទចឹងអត់មានច្រើនទេជូនពរសំណាង។